លោកនាងប្រហែលជាចាំបំភ្លេចទេករណីអ្នកភូមិរកាបាននៅក្នុងខេត្តបាត់ដំបងបាទកញ្ញាសេងជួនដែលមានការឆ្លងជំងឺអេដយ៉ាងច្រើនហើយក៏មានការចាប់ខ្លួនគ្រូពេទ្យភូមិម្នាក់ហើយយើងនឹងធ្វើបច្ចុប្បន្នភាពព័ត៌មាននេះគឺថាលោកគ្រូពេទ្យដែលត្រូវបានគេបើកសវនកម្មកាលពីម្សិលមិញគឺលោកបញ្ជាក់ហើយថាគឺលោកបដិសេធបាទចំពោះការចោទប្រកាន់ពាក់ព័ន្ធទៅនឹងការចម្លងនៅមេរោគអេដដល់អ្នកភូមិរកាបាទជិត300នាក់លោកគ្រូពេទ្យយ៉ាអ៊ឹមជ្រិនដែលត្រូវបានចោទប្រកាន់ថាបានចម្លងជំងឺអេដទៅដល់ប្រជាពលរដ្ឋនៅក្នុងឃុំរកាជិត300នាក់នោះគឺត្រូវបានតុលាការកាលពីម្សិលមិញបានបើកសវនកម្មឲ្យលោកបានបញ្ជាក់ថាលោកគឺបដិសេធចំពោះការចោទប្រកាន់ទាំងនោះទាំងស្រុងលោកគ្រូពេទ្យយ៉ាអ៊ឹមជ្រិនបានថ្លែងនៅចំពោះមុខតុលាការថាលោកធ្លាប់រៀនពេទ្យនៅឯជំរំក្បែរព្រំដែនខ្មែរថៃជាមួយនឹងគ្រូពេទ្យបរទេសកាលពីឆ្នាំ1982ហើយលោកបានយល់ដឹងច្បាស់អំពីមុខវិជ្ជាពេទ្យនេះលោកថាលោកបានចាប់ផ្ដើមធ្វើពេទ្យនៅក្នុងភូមិរកាដំបូងចន្លោះពីឆ្នាំ1995ដែលពុំសូវមានសេរាងប្រមាណនោះទេដូច្នេះសេរាងដែលប្រើហើយគឺយកទៅស្រោចទឹកក្តៅដើម្បីទប់ព្យាបាលបន្តហើយលោកធ្លាប់ព្យាបាលគ្រួសារមួយប្រមាណជា10នាក់ផ្ទុកមេរោគអេដក៏ប៉ុន្តែពួកគាត់ស្លាប់អស់ហើយនៅសល់តែកូនមួយប៉ុណ្ណោះបានជាការលើកឡើងរបស់លោកគ្រូពេទ្យដែលរងការចាប់ប្រកាន់នេះលោកគ្រូដែលជាជនជាប់ចោទរូបនេះបានបន្តទៀតថាលោកគ្រាន់តែជាគ្រូពេទ្យម្នាក់ដែលព្យាបាលអ្នកជំងឺឲ្យជាតែប៉ុណ្ណោះនិងគ្មានគំនុំអ្វីជាមួយពួកគាត់ទេដូច្នេះសូមឲ្យតុលាការជួយរងយុត្តិធម៌ដល់រូបលោកដោយធ្វើការស្រាវជ្រាវឲ្យបានច្បាស់លាស់ទាក់ទងទៅនឹងបញ្ហានេះចំពោះការថ្លែងរបស់លោកគ្រូពេទ្យយ៉ាមជ្រននេះលោកហេងលុយដែលជាប្រារិទ្ធអាជ្ញារងសាលាដំបងខេត្តបាត់ដំបងបានលើកឡើងថាការថ្លែងរបស់លោកគ្រូពេទ្យរូបនេះគឺកំពុងតែលាក់បាំងការពិតដែលខុសពីការឆ្លើយលើដំបូងនៅក្នុងដំណាក់កាលស៊ើបសួររបស់ប៉ូលីសហើយផុសតាងនៅក្នុងកាបូបរបស់គាត់គេរកឃើញមានទាំងសេរ៉ាំងចាស់និងថ្មីសូមបញ្ជាក់ថាលោកគ្រូពេទ្យយ៉ែមជ្រិនត្រូវបានតុលាការចាត់ប្រកាសចំនួន3បទល្មើសទី1គឺប្រព្រឹត្តនៅក្នុងចេតនាចម្លងមេរោគអេដទៅអ្នកដទៃទី2ឃាតកម្មដល់អំពើឃោឃៅហើយបទល្មើសទី3គឺបើកកន្លែងពិនិត្យពីគ្រោះព្យាបាលជំងឺដែលគ្មានការអនុញ្ញាតពីក្រសួងសុខាភិបាលការចាប់ប្រកាន់ត្រូវបានធ្វើឡើងបន្ទាប់ពីមានការរីករាលដាលនៃអ្នកឆ្លងជំងឺអេដរបស់ប្រជាពលរដ្ឋនៅក្នុងឃុំរកានៃខេត្តបាត់ដំបងនោះកាលពីចុងឆ្នាំ2014ក្រោយពីពួកគេទាំងនោះសុទ្ធសឹងតែត្រូវបានឆ្លងកាត់ការព្យាបាលពីលោកគ្រូពេទ្យយ៉ែមជ្រិនដែលជាជនសង្ស័យរូបនេះបាទ